បងដួងជីវិតអើយខ្ញុំមិនភ្លេចឡើយកាលពីសម័យបនក្បត់ពលពតសើព្រៃតែមានប្រឡាយប្រឡាយគួយសាំងជាតិឯងបាត់ដំបងរួងរងទុកខាខ្ញុំសែនខ្លាចសាអរចំបែងពលកម្មហើយយកលលំត្រៃលែងតួរែកលីសែងហត់ទឹកបបោពេលជាង3ឆ្នាំក្រុមនឹមអក្រិតស្ទើរដាច់ជីវិតរស់ទាំងត្រដស្មានបាយហូបសងហូបទឹកបបោបបោតែតែសង្ស័យជីវិតអោបាត់ដំបងជើងរស់វិញហើយបងក៏ត្រាយអន្លងមរណាចិត្តយើងរីករាយសប្បាយអរចានេះគឺវាសនាបាត់ដំបងអើយI'm not afraid to die.